system ហ្នឹងទៅជាអង់គ្លេសបានអត់អារបៀបយើងគិតថាយើងអង់គ្លេ ដូ សវាស្ទា font មែន ដូរទៅ font អ ហ្នឹង ង់គ្លេស ហើយដូរ អង់ font អង់ ដូរ គ្លេសវិញ អីចឹងណាហ្នឹងហើយតែដល់ពេលចឹងទៅគេថាអត់ទេព្រោះមេយើងចិនអញ្ចឹងកុំព្យូទ័រគេ set មកគឺត្រូវតែប្រើចិនគេនិយាយចឹងអញ្ចឹងទៀ វេ មទា ទនាហ្នឹង មកកន្លែងហ្នឹងទៀតអឺឡើងចឹង យ៉ាបាទ ហើយខ្ញុំឡើងខ្ញុំហួសចិត្តដំបូងត្រង់ពេលខ្ញុំនិយាយមួយចិនដំបូងគេគាត់សួរ "What's your name?" ព្រោះខ្ញុំឆ្លើយពីគេអត់ចេញណាគេឡើងកវីក្បាលខ្ញុំគិតថាអូធ្លាក់បាត់ហើយគេឡើងកវីក្បាលតែដល់ពេលធ្វើយូរយូរទៅដូចគេនិយាយចឹងថាយើងរៀនវាមិនហ្មងទេតែសំខាន់គឺការងារដែលបរៀនយើងណាចាបង តែការងារបរៀនយើង ចាការងារបរៀនយើងឲ្យពាក្យពាក្យដែលរៀនឲ្យពាក្យកន្លែងការងារដូចខ្ញុំនិយាយចឹងអត់មានសិតតែពេលខ្ញុំចូលធ្វើការដំបូងសិតតែពាក្យដែលខ្ញុំអត់ដែលជួបហើយតែពេលយូរយូរទៅមានអីខ្ញុំនិយាយមួយមេចិនខ្ញុំអីបានរបៀបពាក្យធម្មតាធម្មតាចឹងណាបងបើពាក្យជ្រៅពេកក៏ខ្ញុំទៅរួចខ្ញុំស្ដាប់មិនបានដែរតែគ្រាន់ថាខ្ញុំព្យាយាមនិយាយមួយគាត់កាលនោះគឺព្យាយាមប្រាក់ធីរឿងអង់គ្លេសមួយមេចិនមែនតើឲ្យតែថាជួបចិនហើយការជំនាន់ខ្ញុំធ្វើរោងចក្រហ្នឹងណាចិនចិនគឺភាគច្រើនគឺគាត់ចេះអង់គ្លេសគឺភាគច្រើនគាត់ចេះអង់គ្លេសតែបើថាពួកចិនចិននៅតាមក្រុមនៅក្រោមណាគឺភាគច្រើនអត់សូវចេះទេប៉ុន្តែពួកមេមេដែលនៅលើ office ហ្នឹងគាត់ភាគច្រើនគាត់ចេះអង់គ្លេសហើយគាត់ដឹងថាយើងអង់គ្លេសវាខ្សោយអីដែរអញ្ចឹងគាត់ព្យាយាមនិយាយមួយមួយឲ្យច្បាស់ច្បាស់ឲ្យយើងយល់ដែរអញ្ចឹងណាពេលអញ្ចឹងទៅយូរយូរទៅខ្ញុំក៏និយាយបានខ្លះខ្លះអីចឹងទៅប៉ុណ្ណាការងារដំបូងរបស់ខ្ញុំគឺការងាររោងចក្រហ្នឹងប្រវត្តិខ្ញុំ ហ្នឹងហ្នឹងសម្បូរហើយណាជំនាន់ខ្ញុំរៀនណា ចា ជំនាន់ខ្ញុំរៀនណាអត់មានសភៅរៀនទេអូខេសភៅសរសេរយើងហ្នឹងយកกระดาษយកមកគៀបទេ អូ គេហៅกระดาษរាមហ្នឹងกระดาษហ្នឹងមិនបានกระดาษសទៀតกระดาษធ្វើពីចំបើងក្រហមលឿងលឿងហ្នឹង ហ្នឹងហើយ សេអត់មានបន្ទាត់ទេណាសេលើกระดาษហើយសភៅសិក្សាហ្នឹងក៏កម្ ឲ្យ រ តែថា ទៀត ជួបចិនហើយការជំនាន់ខ្ញុំធ្វើរោ ទោះបីតែ ងចក្រហ្នឹងណា ម៉ាត់ណា ចិនចិនគឺភាគច្រើនគឺគាត់ចេះអង់គ្លេសគឺភាគច្រើនគាត់ចេះអង់គ្លេសតែបើថាពួកចិនចិននៅតាមក្រុមនៅក្រោមណាគឺភាគច្រើនអត់សូវចេះទេប៉ុន្តែពួកមេមេដែលនៅលើ office ហ្នឹងគាត់ភាគច្រើនគាត់ចេះអង់គ្លេសហើយគាត់ដឹងថាយើងអង់គ្លេសវាខ្សោយអីដែរអញ្ចឹងគាត់ព្យាយាមនិយាយមួយមួយឲ្យច្បាស់ច្បាស់ឲ្យយើងយល់ដែរអញ្ចឹងណាពេលអញ្ចឹងទៅយូរយូរទៅខ្ញុំក៏និយាយបានខ្លះខ្លះអីចឹងទៅប៉ុណ្ណាការងារដំបូងរបស់ខ្ញុំគឺការងាររោងចក្រហ្នឹងប្រវត្តិខ្ញុំ ហ្នឹងហ្នឹងសម្បូរហើយណាជំនាន់ខ្ញុំរៀនណា ចា ជំនាន់ខ្ញុំរៀនណាអត់មានសភៅរៀនទេអូខេសភៅសរសេរយើងហ្នឹងយកกระดาษយកមកគៀបទេ អូ គេហៅกระดาษរាមហ្នឹងกระดาษហ្នឹងមិនបានกระดาษសទៀតกระดาษធ្វើពីចំបើងក្រហមលឿងលឿងហ្នឹង ហ្នឹងហើយ សេអត់មានបន្ទាត់ទេណាសេលើกระดาษហើយសភៅសិក្សាហ្នឹងក៏កម្រទៀតទោះបីតែម៉ាត់ណា